បាទសូមស្វាគមន៍ចូលមកកាន់ Channel KT Education សួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាដែលសុខសប្បាយជាទេថ្ងៃនេះយើងជួបគ្នាជាថ្មីម្ដងទៀតហើយកាលពីវីដេអូមុនយើងបានសិក្សារួចមកហើយពីតាក់ទងពីការបូកដកលេខមួយខ្ទង់ឬក៏លេខខ្ទង់រាយហ្នឹងដោយប្រើរូបមន្តបូកណាហើយថ្ងៃនេះយើងនឹងចូលមេរៀនមួយទៀតគឺការបូកដកលេខខ្ទង់រាយដែរឬក៏លេខមួយខ្ទង់ដូចគ្នាតែយើងប្រើរូបមន្តដកម្ដងតើរូបមន្តដកហ្នឹងមានរូបមន្តមិនខ្លះនោះយើងចូលទៅមើលទាំងអស់គ្នាតោះអូខេសួស្តីថ្ងៃនេះយើងជួបគ្នាទៀតហើយឥឡូវយើងចូលទៅមើលពីរូបមន្តយើងថ្ងៃនេះតើរូបមន្តដកនោះមានអីខ្លះយើងមើលទាំងអស់គ្នារូបមន្តដកគឺយើងមានដក1ដក2ដក3និងដក4ដែរតែយើងថ្ងៃនេះយើងលើកយក2មកសិក្សាគឺយករូបមន្តដក1និងដក2ឥឡូវយើងមើលរូបមន្តដក1ស្មើអីណាដក1ស្មើអីបងប្អូនបាទដក1រូបមន្តគឺស្មើដក5បូក4ណានេះរូបមន្តដក1ហើយមានរូបមន្តដក2រូបមន្តដក2គឺស្មើនឹងដក5ដែរតែបូក3វិញណានេះគឺជារូបមន្តថ្មីរបស់យើងគឺរូបមន្តដកតាក់ទងជាមួយនឹងលេខ5អញ្ចឹងដើម្បីសិក្សាពីរូបមន្តហ្នឹងយើងត្រូវមើលថាតើគេប្រើអ្មេចណាអូខេឥឡូវយើងមើលរូបមន្តដក1ឧទាហរណ៍គេមិនឧទាហរណ៍រូបមន្តដក1យើងមើលឧទាហរណ៍រូបមន្តដក1បាទដក1ប្រហែលមាន5ដក1តើស្មើប្រមាណណា5ដក1ស្មើប្រមាណបងប្អូនអូខេឥឡូវយើងចង់ដឹងថាតើ5ដក1ស្មើប្រមាណយើងទៅមើលលើ Abacus ទាំងអស់គ្នាអូខេឥឡូវយើងចាប់ផ្ដើមធ្វើ Abacus យើងជាមួយគ្នាមកឥឡូវមើលលេខ5ដក1យើងសេមកយើងដាក់មកគឺដាក់5ណា5ហើយដក1តើដក1យើងមានលេខឬក្របដកទេអត់មានទេណាដោយសារក្របយើងអត់មានទេក្របរាយអញ្ចឹងដើម្បីដកបានលោកតែប្រើរូបមន្តណាអញ្ចឹងដក1យើងគឺស្មើនឹងអីគេស្មើនឹងដក5បូក4អញ្ចឹងយើងប្រើរូបមន្តមកស្មើនឹងដក5ដក1ស្មើដក5ហើយបូក4វិញណានេះគឺជាវិធីសាស្ត្រយើងប្រើរូបមន្តដក1យើងគឺធ្វើអញ្ចឹងណាអញ្ចឹងយើងមើលឃើញលទ្ធផលឃើញប៉ុន្មានបាទគឺឃើញ4ណានេះគឺជាឧទាហរណ៍ពីរូបមន្តដក1ឥឡូវយើងមើលរូបមន្តដក2ម្ដងដក2ឧទាហរណ៍រូបមន្តដក2ម្ដងរូបមន្តដក2ឧទាហរណ៍ថាមានលេខ6ដក2តើស្មើប្រមាណណា6ដក2តើស្មើប្រមាណហើយយើងមើលលើ Abacus ទាំងអស់គ្នាតើ6ដក2ស្មើប្រមាណចឹង6ដក2ស្មើប្រមាណយើងដាក់មកគឺលេខ5 6ណាលេខ6អញ្ចឹង6នេះ6ណាហើយដក2ហើយយើងមើលដក2មានក្របដកមានតែមួយក្របឯងដែលត្រូវដែលមានអាចដកបានអញ្ចឹងมันអាចដកបានទេយើងលុះតាតែប្រើរូបមន្តដក2អញ្ចឹងដក2ស្មើប្រមាណគឺដក2ស្មើនឹងដក5បូក3អញ្ចឹងដាក់មកគឺស្មើនឹងដក5បូក3ណាអញ្ចឹងគឺលទ្ធផលយើងឃើញប៉ុន្មានណាឃើញ4ណាអញ្ចឹងយើងឃើញ4ណានេះគឺជារបៀបប្រើរូបមន្តដកយើងគឺគេធ្វើអញ្ចឹងអញ្ចឹងដើម្បីចង់ដឹងឲ្យកាន់តែច្បាស់នោះយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាណាឧទាហរណ៍បូកដកលេខយើងទាំងអស់គ្នាឥឡូវយើងមើលឧទាហរណ៍រូបមន្តដក1ស្មើនឹងដក5បូក4យើងណាអញ្ចឹងឧទាហរណ៍លើរូបមន្តដក1ស្មើដក5បូក1អញ្ចឹងយើងមើលឧទាហរណ៍យើងទាំងអស់គ្នាអញ្ចឹងឧទាហរណ៍ទី1ឥឡូវយើងមើលឧទាហរណ៍ទី1មានអីខ្លះឧទាហរណ៍ខ្ញុំមានលេខ9ដកឲ្យ4ហើយដកឲ្យ1មុនដកឲ្យ4ដកឲ្យ1អញ្ចឹងយើងស្មើប្រមាណអូខេឥឡូវយើងមើលលើ Abacus យើងដាក់ក្របលើ Abacus យើងមក9ឬ5ហើយនឹង4នេះ9ណា9ហើយដក4យើងធ្វើការដក4មកដក4ហើយដក4ហើយយើងដក1ទៀតណាដក1ទៀតដក1យើងមើលមានក្របដកគឺអត់មានទេមានតែ5អញ្ចឹងដកអត់បានទេនោះតែប្រើរូបមន្តយើងគឺដក1ស្មើនឹងដក5បូក4នេះអញ្ចឹងយើងដាក់មកគឺស្មើនឹងដក5បូក4ណាដក1យើងអញ្ចឹងគឺលទ្ធផលឃើញហើយគឺឃើញណាវាឃើញ4ណានឹងជាលទ្ធផលរបស់ប្រមាណវិធីដកបូកយើងមិនដែរបងប្អូនតាមតននេះពីការប្រើរូបមន្តដក1ហ្នឹងឥឡូវយើងមើលឧទាហរណ៍បន្តទៀតគឺឧទាហរណ៍ទី2ឧទាហរណ៍ទី2ខ្ញុំមានលេខ7ដក2ដក1ហើយនឹងបូក5
ចឹងយើងមើលឧទាហរណ៍ទាំងអស់គ្នាលើ Abacus យើង clear មកអញ្ចឹងយើងមើល7ដាក់មកលេខ7គឺលេខ5ហើយលេខ2ក្របនេះមកlà 7ហើយ7ហើយដក2ណាដក2យើងដក2មកហើយដក1យើងដក1អត់មានក្របដកទៀតទេណាមើលអត់មានក្របទេមានរាប់លេខ5មួយទេអញ្ចឹងដក1គឺលុះតាតែប្រើរូបមន្តអញ្ចឹងគឺដក1ស្មើដក5បូក4យើងដាក់មកគឺស្មើនឹងដក5បូក4ណានេះគឺស្មើនឹងដក1ហើយដក1ហើយគឺបូក5ទៀតណាយើងថែមមកបូក5អូខេអញ្ចឹងលទ្ធផលយើងឃើញគឺឃើញប៉ុន្មានបាទគឺឃើញ9ណាឃើញ9អូខេនេះជាលទ្ធផលរបស់យើងមិនដែរបងប្អូនតាមតននេះលេខចូលទៅបន្តទៀតគឺឧទាហរណ៍ទី3ឧទាហរណ៍ទី3ខ្ញុំមានលេខ8ដក3ដក1ហើយនឹងបូក2ដល់ស្មើប្រមាណអូខេឥឡូវយើងមើលបងប្អូនយើង clear នេះមក clear ហើយយើងធ្វើលើ Abacus ជាមួយគ្នា8ដាក់មកដាក់ក្រប8មកឬលេខ8អញ្ចឹង5ហើយនឹង3ក្របនេះគឺ8ហើយណា8ដក3ណាដក3ឲ្យដក1ណាដក1យើងអត់មានក្របទេដក1ទៅប្រើរូបមន្តទៀតហើយគឺស្មើដក5បូក4ណាដក1យើងហើយបូក2ណាបូក2យើងមើលមានក្របបូកទេគឺបូក2អត់មានក្របបូកទេលុះតែប្រើរូបមន្តបូកយើងណាបូក2ស្មើប៉ុន្មានបូក2ស្មើនឹងបូក5ដក3ណាបូក5ដក3អញ្ចឹងលទ្ធផលយើងឃើញហើយគឺឃើញ5 6ណាឃើញ6មិនដែរបងប្អូនភ្លេចរូបមន្តបូកយើងនៅបាទគឺបូក2ស្មើនឹងបូក5ដក3ណាអញ្ចឹងយើងប្រើរូបមន្តបូក2យើងអូខេឥឡូវយើងបន្តនៅចំណុចឧទាហរណ៍យើងមួយទៀតគឺឧទាហរណ៍ទី4ឧទាហរណ៍ទី4យើងមានលេខ2បូក3ដក1បូក4ទៅស្មើប្រមាណណាអូខេឥឡូវយើង clear មកមើល Abacus យើងទាំងអស់គ្នាឥឡូវយើងមើលបូក2ឬហៅ2ដាក់មកលេខ2បូក3យើងមើលមានក្រប3បូកទេអត់មានទេអត់មានលុះតែប្រើរូបមន្តបូក3យើងអញ្ចឹងបូក3យើងភ្លេចនៅបូក3ស្មើប្រមាណបាទគឺបូក3ស្មើនឹងបូក5ដក2ណាបូក3ស្មើបូក5ដក2អញ្ចឹងគឺឃើញបូក3ហើយបន្តទៀតដក1យើងមានក្របដកទេអត់មានទេណាមានតែលេខ5មួយយើងអត់មានដកទេអញ្ចឹងលុះតាតែប្រើរូបមន្តយើងគឺដក1ស្មើដក5បូក4ចឹងដាក់មកគឺស្មើនឹងដក5បូក4ណានេះគឺរបៀបធ្វើយើងគឺអញ្ចឹងហើយបន្តទៀតបូក4ទៀតណាបូក4យើងបូក4មានក្របបូកទេបាទមានក្របទេលុះតាតែប្រើរូបមន្តបូកទេបូក4ស្មើប៉ុន្មានបាទបូក4គឺស្មើនឹងបូក5ហើយដក1ចេញណាដក1ចេញអញ្ចឹងលទ្ធផលយើងឃើញ5 8ណាអូខេមិនដែរបងប្អូនតាមតនទេពីរបៀបបូកដកលេខដោយប្រើរូបមន្តដក1ហ្នឹងគឺដក1ស្មើដក5បូក4ណាហើយបើសិនជាមានចម្ងល់អីអាច comment សួរខាងក្រោមឥឡូវយើងតទៅឧទាហរណ៍ថ្មីមួយទៀតគឺតាក់ទងជាមួយរូបមន្តទី2យើងអូខេឥឡូវយើងមើលឧទាហរណ៍បន្តទៀតគឺឧទាហរណ៍តាក់ទងជាមួយនឹងរូបមន្តដក2ស្មើនឹងដក5បូក3ឥឡូវយើងមើលឧទាហរណ៍ទី1ឧទាហរណ៍ទី1ខ្ញុំមានលេខ6ដក2បូក5ទៅស្មើប្រមាណណាខ្ញុំ6ដក2បូក5ស្មើប្រមាណបងប្អូនចង់ដឹងថាស្មើប្រមាណយើងធ្វើលើ Abacus ទាំងអស់គ្នាណាយើងមើល clear មកអូខេឥឡូវ6យើងដាក់លេខមកគឺ5គឺ5ហើយនឹង1 6ហើយប្រហែលទៀតគឺដក2យើងដក2យើងមានក្របដកហើយ2ក៏មានតែ1អញ្ចឹងធ្វើការប្រើរូបមន្តយើងណាអញ្ចឹងដក2ស្មើនឹងដក5បូក3អញ្ចឹងមកស្មើនឹងដក5បូក3គឺមកដក2ហើយដក2ហើយមកទៀតគឺបូក5ណាដាក់មកបូក5អញ្ចឹងលទ្ធផលយើងឃើញហើយណាបងប្អូនឃើញ9ណាមកតែតាមតននេះពីការប្រើរូបមន្តដក2យើងអូខេឥឡូវយើងតទៀតគឺចូលឧទាហរណ៍ទី2ថតទី2យើងមានលេខ9ដក4ដក2 9ដក4ដក2ចឹងទៅស្មើប្រមាណចឹងដល់ស្មើប្រមាណយើងមើលលើ Abacus យើងទាំងអស់គ្នាហើយយើង clear នេះមក
lấy dân mơ làm buồn nó đã máu đã crop làm buồn máu rám hay nó buồn cứ làm buồn này làm buồn đọ pi nhưng mà miền crop đòi ở miền đây nó lúc ta tay pra cũng muốn dướng đọ pi mà nó đọ rám bột bầy cho nãy mà nó đọ rám bột bầy nữa cho là tập phơi vẫn khơi cho nó khơi mán mà cứ khơi bầy đó như kia là tập phó và mán về thí bột đọ dừng ok lấy dân to tiết đã tôi những môi nâng ô tô dẫn tôi cho thọ tí bay cho mình lệch bay bột pí đọ pí bột ram mà vào màn lấy dân mơ là Abacus dân ngọt nữa dân clear về máu hay dân kia về sâu máu ok lấy dân mơ bay nó đã máu crop bay mà nó bột pi cho mình crop bột pi ở miền đây nữa lúc ta ra được muốn đi đây ra được muốn bột lòng đó trong bột pi mà bột ram đó đọ bầy nó bột pi mà bột ram đọ bầy đó mới đọ pi ở miền lấy crop đọ đi đây cứ dân tới cá ra được muốn dân đi đây cứ đọ pi mà đọ ram bột bầy bình đồng chắc mà đọ pì hay và tóm nhất cứ bột ram nó đã máu lên ram những bột ram chẳng lật phó khơi nhớ cứ khơi ram bay đó là tập phó là bó của man thì dừng ok lấy dân cho tôi ô tô mới biết ô trong cái rối rồi bao dớn cứ ô tô tiệm buồn mình lấy pí bột buồn đọ pí hay là bột bầy that's my man nhưng mà ngọc nè dân cho nó smile mán lúc ta dân thôi làm bậc khơi dân đó thôi làm khơi dân thấy clear ở sâu nó ấy dân đã mà cứ pi đã pi nó cứ pi bột buồn nhưng bột buồn nhưng mà mình gặp bột cái buồn mà cứ ọt tên á lúc ta tập ra được muốn bột buồn dần nhưng bột buồn những smile nó mán cứ smile nó bột rám đó đọ mùi nó hơi bột buồn này tao biết đọ pi nhưng mà mình crop đọ đây là mình làm crop đọ mình tập bán lúc ta thì những pra được muốn đọ pi chân đọ pi cứ mà đọ rám bột bầy đó mà đọ pi nhưng mà tao biết khơi máng khơi buôn này buôn bột mà biết bột bầy nhưng mà mình bầy bột ấy hoặc miền đây những lúc ta thì những pra được muốn bột bầy chân bột bầy mà mán mà bột bầy mà bột rám đó đọ pi ok những khơi như là tập hoa dân khơi mán mà cái khơi pram pi đó nên khi là tập phó mà mang được thí bột đọ dần mới đây ôn tại tôi những môi nâng u ho từ lâu được muốn đọ pi mà đọ pram bột bay giống vô bàn đấy chẳng tại tôi là biết ô giờ nếu mình pram được muốn pi đó được muốn đọ muối đây nó đọ pi dân biết ô nó cứ miền pan nắng mà sân chụp ôn miền chụp ngon trong những lạnh ná ai không ăn xuống hàng cao hay xôm ở con đó ôn từng ó lại bàn tạm nam video đấy tăng với đam họ đó chóp hay complete chui cho like phóng hay chụp lơ subscribe sầm lập ôn một cái đó toàn mang chụp lơ subscribe hay chui chụp lơ rụp cận đăng phóng là bây giờ tua ban video mày riêng mấy gì mà to tiền bạn xôm ở con